ស្នេហ៍ជាអ្វីពេលខ្លះនៅតែឆ្ងល់ដូចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបានដឹងត្រង់ពេលនេះមានពីសែនអ្នកក្បែរប្រានប្រកែកមិនបានហើយនេះជារឿងនិស័យនិស័យជាអ្វីជារឿងពិបាកនឹងបកស្រាយនឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាទោះនៅក្នុងលោកនេះមានមនុស្សច្រើនណាស់កណនីប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណោះទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសូវអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតហើយរួមសុខទុក្ខជាមួយបងកាលណាបងដើរឆ្លងវាលវត្តសង្សារហើយរួមសុខទុក្ខជាមួយបងកាលណាបងដើរឆ្លងវាលវត្តសង្សារ សួស្តីអូន ចាសួស្តីអូន អូនសុខសប្បាយ ឈ្មោះអីដែរអូន ចាបងឈ្មោះសេនិច សេនិចចាគ្មានអ្នកណាល្អជាងសង្សារខ្ញុំច្រៀងបានល្អសំឡេងរបស់អូនចេះលើកដាក់បានល្អមានទឹកដមសំឡេងហើយសតុនទៅតាមបទចម្រៀងប៉ុន្តែបងឃើញមានចំណុចតែបន្តិចទេដែលធ្វើឲ្យពេលដែលអូនឡើងអត់អត់អត់ដល់បទចម្រៀងហ្នឹងអញ្ចឹងណានេះគឺជាប្រហែលជាមកពីភ័យឬក៏អូនស្ដាប់អត់សូវបាននេះជាអារម្មណ៍របស់បងទេប៉ុន្តែការធ្វើរបស់អូនបានល្អនៅក្នុងថ្ងៃនេះយកកម្មវិធីរបស់យើងទាំងមូលទុកជាបទពិសោធន៍ទោះបីជាពេលនេះពួកបងអត់បានចុចប៊ូតុងប៉ុន្តែបងស្ដាប់សំឡេងរបស់អូនគឺសំឡេងអូនល្អចាកុំបោះបង់ចោលណាចាអរគុណច្រើនចាអរគុណបងចាអរគុណចាសួស្តីបច្ចុប្បន្ននេះនៅរៀនឬមួយក៏ប្រកបមុខរបរអីហើយចារាល់ថ្ងៃជួយកាត់ខោអាវមីងនៅតាមផ្សារបងអូចាចាចាកាពិតសំឡេងអូនមានទុនសំឡេងមួយពីរោះប៉ុន្តែចន្លោះខ្វះខាតគឺតិចបំផុតតែចន្លោះខ្វះខាតនេះគឺមិនអាចនឹងមិនងាយនឹងចាប់ទេក៏ប៉ុន្តែយ៉ាងណាក្តីបងក៏ជូនពរបងអូនឲ្យមានសំណាងល្អចាប់ទុកថានេះគឺជាបទពិសោធន៍ចាអរគុណច្រើនអរគុណសេនិចបាទសេនិចសប្តាហ៍ថ្ងៃអាស័យដ្ឋានបច្ចុប្បន្ននៅទីកំពង់ស្ពឺបងអ្នកកំពង់ស្ពឺណាបាទអរគុណសម្រាប់ការខិតខំរបស់បងអូនថ្ងៃនេះបងធ្វើបានល្អបងជឿជាក់ថាបងអូនព្យាយាមមែនទែនហើយសម្រាប់ថ្ងៃនេះក៏ប៉ុន្តែចំណុចខ្វះខាតរបស់បងអូនមានតិចតួចដោយកញ្ញាគាត់ដែលជាម្ចាស់បទក្បាលប្រាប់អញ្ចឹងដូចបងផ្ទាល់ក៏បងមានអារម្មណ៍ថារៀងស្ទើរឬក៏រៀងភ្លាវបន្តិចក៏តែវាគ្រាន់តែជាកំហុសខ្វះខាតបន្តិចបន្តួចទេអញ្ចឹងកុំបោះបង់ណាយើងមានអំណោយផលពីធម្មជាតិមួយគឺសំឡេងយ៉ាងល្អហើយបងអូនខេតថ្ងៃនេះក៏គាត់ធ្វើបានល្អទៀតអញ្ចឹងបងសូមឲ្យបងអូនកុំបោះបង់ឱកាសនេះហើយលើក្រោយយើងព្យាយាមម្ដងទៀតបងជឿជាក់ថាបងអូននឹងធ្វើបានសម្រេចនៅគោលបំណងរបស់បងអូនអរគុណបញ្ញាមិញភ័យហ៎អូនខ្ញុំអត់ភ័យហងបងអត់ភ័យទេចំពោះសំឡេងរបស់បងអូនគឺបងអូនមានសំឡេងស្រួយមុតល្អហើយមានសមត្ថភាពអាចបកស្រាយបទនេះបានមិនមែនជារឿងធម្មតាទេចាព្រោះបទនេះពិបាកច្រៀងមានកន្លែងឡើងតង់តិចទៀតហើយបងសរសើរដែលបងអូនជ្រើសរើសបទចម្រៀងនេះយកមកប្រកួតហើយអាចបកស្រាយបានប៉ុន្តែចំណុចខ្វះខាតរបស់បងអូនមិញបងគិតខ្លាំងមែនទែននៅតែបន្តិចទៀតទេបងចុចប៊ូតុងជ្រើសរើសយកបងអូនហើយប៉ុន្តែដែលជាចំណុចដែលបងរំខានដល់ការសម្រេចចិត្តគឺត្រង់ចំណុចកន្លែងដែលថាផ្លាស់ប្ដូរតង់បងអូនចូលទៅមានលក្ខណៈមួយថារៀងដូចថាលោបនៅលក្ខណៈមួយដូចថានៅរាវតង់ក្នុងអារម្មណ៍នៅរៀងរាវតង់បន្តិចខ្លាចចូលទៅខុសតង់ហើយរៀងស្ទើរកន្លែងហ្នឹងតាមបន្តិចទេកាលពីនោះគឺល្អគ្រប់យ៉ាងហើយប៉ុន្តែកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តខំទៀតបេក្ខជនមិនមែនបេក្ខជនដែលអត់ទទួលជ័យលេខ2មិនមែនតែបងអូនម្នាក់ទៀត តែម្នាក់ទេច្រើនណាស់ប៉ុន្តែបងជឿជាក់ថាអ្នកទាំងអស់គ្នានឹងខិតខំហើយអត់បាក់ទឹកចិត្តហើយត្រៀមខ្លួនសារជាថ្មីសម្រាប់ការវិលត្រឡប់មកសារជាថ្មីនៅវគ្គ season ក្រោយៗអរគុណ អរគុណអូនចាអរគុណ អរគុណ អរគុណ អរគុណអូន បាទបាទបាទអរគុណអរគុណ អរគុណអូន គាត់ថាគាត់សូមអបបងឲ្យខ្លាំងអរគុណដែលបានស្រឡាញ់បងបាទបទអំបញ្ញមិញនេះខ្ញុំជឿជាក់ថាមិនថាអ្នកណាគេទេក៏យល់ថាកន្លែងដូរតង់ហ្នឹងគឺវាពិបាកបទចម្រៀងនៅពេលដែលដូរតង់គឺពិបាកធ្វើមែនទែនតែបើថ្ងៃនេះគាត់ធ្វើបានគាត់នឹងល្អមែនទែន បាទ ជាបងទេ សូមចូលរួមសោកស្ដាយផងសេនិចអូខេអត់អីទេណាចាត់ទុកថាថ្ងៃនេះគឺជាបទពិសោធន៍មួយសម្រាប់សេនិចចាពីព្រោះសេនិចគឺជាមនុស្សម្នាក់ដែលមានសមត្ថភាពល្អមែនតើចាសូម្បីតែបងបងជាងអត់បានប៉ិនសេនិចណាបងជាងបានប៉ិនសេនិចបងជាង